ក៏រដ្ឋអះជំនឿនិងទំនាយទឹកលិចពិភពលោករបស់លោកខឹមវាសនាបានចាក់ចេញពីទឹកដីព្រមជាបណ្ដាបណ្ដាហើយយោងតាមសេចក្តីរាយការណ៍ពីអ្នកឆ្លើយឆ្លងរបស់អង្គភាពសារព័ត៌មាន SBM News នៅខេត្តសៀមរាបបានឲ្យដឹងថាបន្ទាប់ពីអះជំនឿលោកការខូសនាអកុសល ថាមានទឹកជន់លិចពិភពលោករបស់លោកខំវិស្នាប្រ მო កដឹកនាំគណៈបកសម្ពន្ធដើម្បីប្រជិទ្ធពតัยដែលបានតាំងខ្លួនជាព្រមរក្សាលោកពេលនេះប្រជាពលរដ្ឋមួយចំនួនបានភញាក់ខ្លួននិងធ្វើដំណើរចាក់ចែងទៅកាន់លំនៅឋានរបស់ពួកគេជាបណ្ដាបណ្ដាហើយគណៈអាញាធិការខិតស៊ីមរៀបបានសម្ raiz បិទគប់តំបានចែងចូលទៅកាន់ដីចំការលោកខំវិស្នានោះផងដែរប្រជាពលរដ្ឋម្នាក់រស់នៅភូមិថ្មជុល ខុមត្បែងស្រុកបន្ទាយស្រីបានឲ្យដឹងនៅរសៀលថ្ងៃទី31ខែសីហាឆ្នាំ2022នេះថាពលរដ្ឋមួយចំនួនធំដែលបានចងតង់នោះនៅតាមកំពតប្រៃក្នុងដីមួយចំនួនរបស់ប្រជាពលរដ្ឋបាននាំគ្នារើអីវ៉ាន់ស្រាយតង់ប្រមូលកូនចៅធ្វើដំណើរចាកចេញទៅស្រុកកំណើតវិញហើយបន្ទាប់ពីពួកគេអស់ជំនឿទៅលើលោកខឹមវិស្នានិងយល់ថាផែនដីនេះมันមានការជំនិចដោយការលើកឡើងរបស់លោកខឹមវិស្នានោះទេចំណែកក្រមសកម្មជនគណៈបកសម្ព័ន្ធដើម្បីប្រ ជាធិបតាយមួយចំនួនធំនៅបន្តនោះនៅតាមដីព្រៃក្បែរក្បែរចំការលោកខឹមវិស្នានិងនៅក្នុងដីចំការនោះតែម្ដង ដោយពួកគេនៅបន្តជឿថាពិភពលោកនេះនឹងត្រូវជន់លិចក្នុងពេលឆាប់ៗខាងមុខនេះមិនខានព្រោះលោកខឹមវិសនាគឺជាព្រមអរិយសាលោកដែលလိုက်ងាកទៅអាញាធរសមត្ថកិច្ចខេត្តសៀមរាបឯណោះវិញបន្ទាប់ពីទទួលប័ណ្ណបញ្ជាពីសម្ដេចនាយករដ្ឋមន្ត្រីសមត្ថកិច្ចបានត្រឹមអនុវត្តច្បាប់បិទគុកមិនឲ្យមានការឆ្លងចូលទៅកាន់ដៃចំណការលោកខឹមវិសនាបន្តទៀតដោយឈលលើការមិនឲ្យមានការຈម្លងជំងឺ Covid-19 ប៉ុន្តែអាញាធរបានបើកច្រកសម្រាប់បងប្អូនប្រជាពលរដ្ឋចំពោះ ការចងចាក់ចេញពីដៃចំការនោះត្រឡប់ទៅស្រុកកំណើតវិញផងដែរបន្តតាមលើនេះកាលពីព្រឹកថ្ងៃពុធដល់ថ្ងៃនេះអាយ៉ាដាំទាសៃហាបានឲ្យដឹងថាអាញាធននៅតែបន្តតាមដានការងារនេះជាប្រចាំនិងបានអំពីវនីយឲ្យប្រជាពលរដ្ឋឈប់ជឿលើការញុះញង់ដែលគ្មានមូលដ្ឋានការពិតដែលនាំឲ្យខាត់បងពេលវេលាទ្របសម្បត្តិ បាត់បង់ការងារធ្វើប្រត់ប្រាស់ប្រពន្ធប្តីកូនកូនມັນបានសិក្សារៀនសូត្រត្រឹមត្រូវអាយ៉ាដាមបញ្ជាក់ថាទោះបីមានការដាក់អោសានវត្ត២អាញាធរខេតពិតមែនប៉ុន្តែអាញាធរខេតມັນបានអនុវត្តបម្រាមនោះឲ្យបានពេញលេញនោះឡើយព្រោះតែអាញាធរខេតគោរពតាមប័ណ្ណបញ្ជារបស់ប្រមុខរិទ្ធរដ្ឋាភិបាលចំណែកលោកខឹមវិស្នាឯណោះវិញ ការ២យប់ថ្ងៃទី30ខែសីហាបានប្រាាពាក្យសម្ដីចៃប្រមាតសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីសុតតែអខ្វាក់និងទាំងបានលាយវីដេអូស្រ័យចេះនិងអះអាងថាអញ្ញាធមមិនហ៊ានធ្វើអ្វីលោកឡើយគំថាឡាយមកចាប់លោកសំបីតែចាប់កូនកូនរបស់លោកក៏មិនអាចដែរការចៃប្រមាតនេះត្រូវបានសម្ដេចតេជោនាយករដ្ឋមន្ត្រីកម្ពុជាចាត់ទុកថាលោកខឹមវិសនា ប្រយោជន៍យុទ្ធសាស្រ្តបែបនេះគឺដើម្បីគ្រាន់តែជាការដាក់អន្ទាក់ឲ្យអាញាធរចោះចាប់ខ្លួនលោកតែប៉ុណ្ណោះគណៈចិត្តផុតថ្ងៃអសានវត្តម៉ោង12យប់ថ្ងៃទី30ខែសីហាដែលអាចនឹងធ្វើឲ្យសកម្មជននឹងជាលងទៅហៅនោះភញខ្លួនឡើងវិញ som តែតិចបិញ្ញាយ៉ាងដូចនេះថាបងកូនណែដាក់គាំទ្រខ្ញុំដែលយកមកនេះបានបង្ហាញពីកំហឹងពីគនត្រូលអអំពីសាដ៏ធូនធ្ងរ បានឯកឧត្តមខឹមវាសនាបានធ្វើការប្រមាថចំពោះខ្ញុំជេរគ្រប់សព្ទរហូតអខ្វាក់ប៉ុន្តែជាបន្តខ្ញុំបានចេញបទវិជាថាឲ្យໄວដល់លោកខឹមវាសនាចង់បាននោះគឺចាប់បង្ខំឲ្យរាជរដ្ឋាភិបាលប្រើប្រាស់កម្លាំងគឺផ្ទេពីអ្វីជំងឺទៅកាត់នយោបាយតាមរ៉ បងគ្រប់ជុលអន្តៈរបស់ខេមរភិសនាអសោះអញ្ចឹងបានខ្ញុំមិញនេះខ្ញុំត្រូវតែប្រមប្រយ័ត្នបន្ទាប់ពីមានសាព្រឹកមិញនេះហើយនៅតែមានសាវាយចូលមកខ្ញុំថាអាមួយនេះចេះចេះចេះមិនគួរអត់អានចេះចេះចេះខ្ញុំព្រឹបភ្លៀមខ្ញុំពជាទៅសេរីប្រយ័ត្នអត់ມືធ្វើសកម្មភាពនេះដល់ម៉ោង12យប់ បានទៅផុតឧសាណវត្តឧសាណវត្តគររំលឹកផងដែរថាកាលពីថ្ងៃទី24ខែសីហាឆ្នាំ2022លោកខឹមវិស្នាប្រធានបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យបានខកសនាថាទឹកលេខពិភពលោកទាំងមូល ហើយមានតែសៀមរៀបទេដែលមិនលិចគណៈនោះក៏មានចៃរំលែកការផ្សព្វផ្សាយនៅលើបណ្ដាញសង្គមថាពលករខ្មែរប្រមាណ1000នាក់ក្នុងប្រទេសកូរ៉េបានសម្រ وق ចាក់ចែងយ៉ាងតក់ក្រហល់នាំគ្នាទិញសម្បត្តិយន្តហោះមកកម្ពុជាវិញដោយអ្នកខ្លះទៅមកធ្វើការនៅប្រទេសកូរ៉េនិងអ្នកខ្លះទៀតមិនទាន់ដាច់កិច្ចសន្យាការងារខ្លះទៀតចាក់ចែងទាំងមិនទាន់ទូទាត់លុយបំពេញឆ្នាំការសម្រ وق ចាក់ចែងរបស់ពលករខ្មែរនេះដោយសារពួកគេជឿលើការទូតទីប៉តពុធប្រហោងខ្មៅផែនដៃ ដែលបង្កើតឲ្យមានមហន្តរាយជុនលេខផែនដីបន្ទាប់ពីលោកខឹមវាសនាអះអាងខ្លួនឯងថាជាព្រំរក្សាលោកប្រមាលមើលឃើញឲ្យអាចជួយការពារកូនកូនដែលជាសមាជិករបស់ខ្លួនបាន